ម្រាបសួរខ្ញុំឈ្មោះឆោមសុគន្ធមានអាយុ20ឆ្នាំសប្តាហ៍គឺជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យ Norton ផ្នែកគ្រប់គ្រងផ្នែកអប់រំនៅមូលនិធិភាសាអង់គ្លេសចំណែកខ្ញុំមកស្គាល់កម្មវិធី Brain Scan នេះគឺតាមរយៈការចូលរួមសិក្ខាសាលានៅកម្មវិធី Super Women នៅក្នុងសាលាតិចណូចាកាលពីអត់តន់ធ្វើការ scan គឺនេះខ្ញុំគឺអត់តន់ស្គាល់ខ្លួនឯងច្បាស់ថាខ្លួនឯងគឺមានចំណុចខ្សោយឬក៏ចំណុចខ្លាំងត្រង់ណាហើយមានភាពខ្វះខាតអីគឺអត់ដឹងខ្លួនឯងទេប៉ុន្តែដល់ពេលបន្ទាប់ពីការ scan ហើយគឺធ្វើឲ្យខ្ញុំមានការដឹងកាន់តែច្បាស់ដូចថាកាលមុនលក្ខណៈថាអត់សូវដឹងទេប៉ុន្តែលក្ខណៈថាដឹងតិចតួចពីខ្លួនឯងតែដល់ពេលបន្ទាប់ពីការប្រឹក្សាជាមួយនឹងលោកគ្រូគឺធ្វើឲ្យខ្លួនឯងនឹងបានដឹងខ្លួនឯងច្បាស់ជាងមុនខ្ញុំយល់ថាបន្ទាប់ពីធ្វើការប្រឹក្សាជាមួយនឹង brain scan ហើយយល់ថាកម្មវិធី brain scan គឺជាកម្មវិធីដែលអាចរកឃើញពីអាចកំបាំងក៏ដូចជាពីទេពកោសល្យពីកំណើតរបស់យើងដែលធ្វើឲ្យយើងនេះអាចអភិវឌ្ឍខ្លួនឯងកាន់ល្អជាងមុន Brain Scan Cambodia រកឃើញអាចកំបាំងទេពកោសល្យគួរក្បាល២កំណើត